អឺវាពាក់ព័ន្ធតើនឹងរបៀបនៅក្នុងការកំណត់អឺកិច្ចការដែលយើងត្រូវធ្វើនៅក្នុង research មានន័យថាវាជារបៀបសំខាន់នៅក្នុងការធ្វើ research ណាយើងលើកយកពីរផ្នែកធំធំដែលពាក់ព័ន្ធតើនឹង research design យកមួយអឺពីភាសាសម្រាប់មេរៀននេះ ទី1គឺ nature of research design <m> ណាអឺក្នុងផ្នែក nature of research design គឺយើងស្វែងយល់ឲ្យបានច្បាស់អំពីអត្តន័យអ្វីទៅគឺជា research design ណា what is <tries> research design ទី2យើងស្វែងយល់ថាហេតុអ្វីបានជាយើង ត្រូវតែចេះ research design ហាក់ដូចអ្វីបានជាយើងត្រូវធ្វើ research design ហើយទី3យើងស្វែងយល់ថាតើគេធ្វើ research design នៅពេលណាគេធ្វើ research design នៅពេលណានិងផ្នែកសំខាន់បំផុតចុងក្រោយនេះថាតើគេធ្វើ research design យ៉ាងដូចមកដឹកណា អញ្ចឹងផ្នែកនេះស្វែងយល់ពីអត្តន័យផ្នែកទី2ស្វែងយល់ពីបបផហេតផ្នែកទី3ស្វែងយល់អំពីពេលវេលាដែលត្រូវធ្វើហើយនៅផ្នែកទី4ស្វែងយល់អំពីរបៀបធ្វើនេះគឺ Part A ណាអញ្ចឹងយើងចូលដល់អត្តន័យរបស់វាអ្វីទៅជា Research Design ណា What is Research Design ជាទូទៅ ភាសាយ៉ាងថ្លីគេថាជា plan of structure of investigation a plan and structure of investigation អឺចង់និយាយថាគឺជាផែនការហើយនិងរចនាសម្ព័ន្ធសម្រាប់ធ្វើការអង្កេតគេនិយាយថាកាលណាយើងនិយាយអំពីការអង្កេតគឺសំដៅទៅលើការចង់ដឹងអ្វីមួយអញ្ចឹងកាលណាយើងធ្វើ research ប្រកបជាយើងចង់ដឹងហ្នឹងឯង ច is ឹងកាលណាយើងចង់ដឹងយើងត្រូវមានអឺផែនការមានរបៀបហើយនឹងរចនាសម្ព័ន្ធសម្រាប់អង្កេតដើម្បីយកដំណឹងដែលយើងចង់ដឹងយ៉ាងនេះគឺជាភាសាខ្ឡៃណាហើយហេតុអ្វីបានជាយើងត្រូវការ research design ណាហើយហេតុអ្វីបានជាយើងត្រូវការនៅ research design គេថា to use on get technical information មានន័យថា recycle design នេះគឺជាផែនការនឹងរចនាសម្ព័ន្ធដែលសម្រាប់ប្រើប្រាស់ក្នុងការរកអរោគនៅដំណឹងទាំងឡាយដែលយើងចង់ដឹងណាអញ្ចឹងគណនាយើងចង់ដឹងឲ្យមួយយើងរៀបផែនការរៀបរចនាសម្ព័ន្ធដែលយើងហៅថា recycle design ហ្នឹងឯងតាមបី បាត់បង់វានៅក្នុងការរุกរងដំណឹងដែលយើងចង់ដឹងណាអញ្ចឹងវាមានសារៈសំខាន់ដោយសារវាជារបៀបដែលយើងអាចប្រើប្រាស់ដើម្បីរករងនៅដំណឹងដែលយើងចង់ដឹងណាថាយើងធ្វើ research design នៅពេលណាណាមានន័យថា ពេលណាដែលយើងអាចចាត់បានធ្វើ research design បានជាទូទៅនៅក្នុងការសិក្សាស្រាវជ្រាវដើម្បីអាចចាត់បានធ្វើ research design បានមានន័យថាដើម្បីចាត់ដຳរៀបចំផែនការរចនាសម្ព័ន្ធលំអិតនៅក្នុងការប្រមមូលសន្និ័យក្នុងការ WP សន្និ័យ យើងចាំបាច់ត្រូវតែមាននៅ questionnaire សិនណាយើងចាំបាច់ត្រូវតែមាន questionnaire សិនមានន័យថាចាំបាច់ត្រូវតែមានកម្រងសំណួរសិនហេតុអីណាហេតុអីបានជាចាំបាច់តលតែធ្វើកម្រងសំណួរចប់សពគ្រប់ទើបយើងអាចរៀបចំជារបៀបលំអិតនៅក្នុងការអនុវត្ត research نهر សុជីវីចង់និយាយអំពីរបៀបនៅក្នុងការអនុវត្តមានន័យថារបៀបដែលយើងអាចប្រើប្រាស់ដើម្បីចោះទៅចប់នៅព័ត៌មាននៅទិន្នន័យទាំងឡាយយកមកវិភាគក្នុងបំណងឆ្លើយតបអ្វីដែលយើងចង់ដឹងអញ្ចឹងថាហេតុអីចាំបាច់ដល់ទៅ questionnaire ចាប់តើបយើងអាចរៀបជារបៀបបានពីព្រោះនៅក្នុង questionnaire យើងដឹងទាំងអស់គ្នាថា វាជាបញ្ជីដែលរៀបរាប់លម្អិតអំពីចំណុចទាំងឡាយដែលយើងចង់ដឹងឃ្វេសិនណែរនេះគឺជាបញ្ជីដែលរៀបរាប់នូវចំណុចលម្អិតទាំងឡាយដែលយើងចង់ដឹងដូច្នេះបើយើងមិនទាន់ដឹងច្បាស់អំពីចំណុចលម្អិតដែលយើងចង់ដឹងទេយើងប្រកាសជាមិនអាចរៀបរាប់ពីរបៀប សម្រ <ım999> ាប់ទ <confused> <reais> <liberation> <im��holm als Clear voila> ៅយកដំណែងទាំងនោះទេណាបើយើងមិនតวนច្បាស់ថាយើងចង់បានដំណែងអីអញ្ចឹងយើងមិនអាចកំណត់អំពីរបៀបទៅយកដំណែងបានទេនេះគឺជាហេតុផលសំញណាអញ្ចឹង questionnaire គឺជាបញ្ជីដែលរៀបរតអំពីលំភាពលំអិតចំណុចលំអិតទាំងឡាយដែលយើងចង់ដឹងអញ្ចឹងនៅពេលដែល questionnaire ចប់មានន័យថា អប័យអ្វីដែលយើងចង់ដឹងគឺលំអិតគ្រប់គ្រាន់ហើយដូច្នេះយើងអាចរៀបចំនៅរបៀបទៅយកតំណែងទាំងនោះបានណាព្រោះយើងច្បាស់លំអិតហើយថាអ្វីដែលយើងចង់បានអញ្ចឹងយើងអាចរៀបពីរបៀបដើម្បីទៅយកណាបើសិនណាជា question នៅຕອນចាប់តំណែងលំអិតដែលយើងចង់បានអត់ទាន់មានអញ្ចឹងបើយើងអត់អត់អត់ទាន់ច្បាស់អំពី ដំណែងលំអិតដែលយើងចង់បានអញ្ចឹងយើងមិនអាចរៀបរបៀបទៅយកដំណែងទាំងនោះបានទេណាអញ្ចឹងកន្លែងហ្នឹងត្រូវច្បាស់ហើយគ្រប់រីសឺ ච් ទាំងអស់ត្រូវតែមាននៅចំណុចលំអិតដែលចង់ដឹងណាដែលយើងថាប្រមូលទិន្នន័យប្រមូលទិន្នន័យនៅក្នុងរីសឺ ච් គឺទៅរកដំណែងដែលយើងចង់ដឹងលំអិតនឹងឯងណា តើរកដំណឹងដែលយើងចង់ដឹងលម្អិតនឹងឯងអញ្ចឹងបើសិនណាជាយើងមិនតាន់ច្បាស់ថាដំណឹងណាដែលយើងចង់ដឹងក៏យើងមិនអាចរៀបពីផែនការទៅយកបានដែរអញ្ចឹងហើយបាននិយាយថាវាចាំបាច់តតែ questionnaire ហ្នឹងវារៀបចំចាប់សັບគ្រប់ទៅយើងចាប់តាមធ្វើ research design បានត្រឹមត្រូវណាតើ research design នេះគេ ធ្វើវាយ៉ាងម៉េចគេអភិវឌ្ឍវាយ៉ាងម៉េចណាផ្នែកទី2យើងនឹងនិយាយអំពីប្រភេទទាំងឡាយរបស់ research design របៀបគិតដើម្បីកំណត់ថាគួរប្រើ research design មួយណាក៏ប៉ុន្តែនៅទីនេះចំឡាយគឺឆ្លើយໄຂថាដើម្បីធ្វើ research design ណា យើងត្រូវតើស្គាល់ពីតនរណី data characteristic មានន័យថា data characteristic នឹងឯងដែលយើងដឹងបានតាមរយៈខ្វេសនែរបស់យើងនេះករណីយើងមាន questionnaire ហើយមានន័យថាយើងមានសំណួរលំអិតចំណុចលំអិតដែលយើងចង់ដឹងអញ្ចឹងប្រកាសជាយើងដឹងអំពីលក្ខណៈរបស់តនរណីហើយណា តើចំណុចដែលយើងចង់ដឹងនោះតិន្ន័យរបស់វាបែបណាណាលក្ខណៈតិន្ន័យបែបណាអញ្ចឹងគេធ្វើ research design ដោយផ្អែកទៅលើលក្ខណៈលំអិតរបស់តិន្ន័យដែលយើងចង់បានហ្នឹងហើយនឹង expected finding ហើយនឹងរបបកំហើញដែលយើងរំពឹងចង់បានហ្នឹងណាតើយើងចង់បានរបបកំហើញវាតម្រង់បែបណា ជារបាយការរៀបរាប់ជាសំ ਨੇ ជាចំនួនជាតួលេខឬក៏ជាតំណាក់តំណងនៃអញ្ញត្តិពីរឬច្រើនអញ្ចឹងកាលណាយើងចង់ដឹងអអ្វីមួយច្បាស់លាស់មានន័យថាយើងដឹងឯងថាអអ្វីដែលយើងចង់ដឹងហ្នឹងអឺវាមានលក្ខណៈបែបណាណាវាមានលក្ខណៈជាអតបតដែលរៀបរាប់ជាអសវាមានលក្ខណៈជា ការបង្ហាញក្នុងដារាងជាតួលេខឬក៏វាមានលក្ខណៈជាការបញ្ចូលពីតំណែងអញ្ញត្តិពីរឬក៏ច្រើនអញ្ចឹងអាហ្នឹងវាអាស្រ័យទៅលើអវ័យដែលយើងចង់ដឹងណា expected finding នេះអវ័យដែលយើងចង់ដឹងនេះហើយហ្នឹងតិនន័យជាតួលេខអវ័យដែលយើងចង់ដឹងនេះវាមានតំណែងជាមួយនឹងលក្ខណៈលម្អិតនៃតិនន័យហើយណាពីព្រោះកាលណាយើងចង់ដឹងពីស្អីមួយ យើងប្រកាសជាគិតទៅមុនថាអ្វីដែលយើងចង់ដឹងមានលក្ខណៈបែបណាខ្ញុំឧទាហរណ៍យើងចង់ដឹងអំពីស្ថានភាពភ្នียวទេសាចរនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបើយើងគ្រាន់តែនិយាយថាចង់ដឹងពីស្ថានភាពភ្នียวទេសាចរមួយម៉ាត់យើងអត់ទាន់មាន questionnaire ទេយើងអត់ទាន់មានភាពច្បាស់លាស់ទៅលើ expected finding ទេណាព្រោះគ្រាន់តែចង់ដឹងពីស្ថានភាពភ្នียวទេសាចរ អញ្ចឹងយើងចាត់បណ្ដាំគិតបន្តទៅទៀតថាតើ expected finding របស់យើងនឹងមានលក្ខណៈបែបណាមានន័យថាអ្វីដែលយើងចង់បានបិទប្រកាសនោះមានលក្ខណៈបែបណាពីព្រោះពាក្យស្ថានភាពភ្នាក់ងារទេសចរមួយម៉ាត់គ្មានអីច្បាស់លាស់ទេណាខ្ញុំចង់ដល់ពីស្ថានភាពភ្នាក់ងារទេសចរនៅក្នុងប្រទេសកម្ពុជាស្ដាប់តើដូចជាយល់ក៏ប៉ុន្តែសម្រាប់ការស្រាវជ្រាវគ្មានអ្វីច្បាស់លាស់សោះ បើយើងនិយាយត្រឹមប៉ុណ្្នឹងយើងមិនទាន់មាន expected finding ច្បាស់លាស់ទេឥឡូវយើងសាកល្បងគិតថាវាច្បាស់លាស់យ៉ាងម៉េចស្ថានភាពភ្នៀវទិសចរនឹងតើយើងចង់ដឹងជាតួលេខណាយើងចង់ដឹងជាតួលេខដែលពាក់ព័ន្ធទៅនឹងចំនួនភ្នៀវទិសចរក្នុងស្រុកក្រៅស្រុកតួលេខដែលពាក់ព័ន្ធទៅនឹង សញ្ជាតិចន្ទជាតិផ្សេងផ្សេងដែលមកធ្វើទេសចរទួលលេខដែលពាក់ព័ន្ធទៅនឹងការចំណាយឬមួយយើងក្រាន់តែចង់ដឹងអំពីទស្សនៈរបស់ភ្ញៀវទេសចរដែលគាត់ចាប់អារម្មណ៍តើមកក្នុងប្រទេសកម្ពុជាយើងគាត់យល់ឃើញយ៉ាងម៉េចយល់ឃើញយ៉ាងម៉េចអីចឹងទៅណាអញ្ចឹង អត់អត់ទេហោះថាយើងគ្រាន់តែចង់ដឹងអំពីការស្ rawValue យើងគ្រាន់តែចង់ដឹងអំពីទស្សនៈរបស់ភ្ញៀវទេសចរទេថាតើគាត់យល់ពីស្ថានភាពសុខយើងយ៉ាងម៉េចយល់ពីស្ថានភាពទេសចរសុខយើងយ៉ាងម៉េចគាត់ចូលចិត្តឬក៏គាត់មិនចូលចិត្តផ្នែកណាអញ្ចឹងគេសម្ភាសគាត់ណេះឲ្យគាត់រៀបរាប់ជាអត្ថបទជាវីដេអូជាអត្ថបទមកអញ្ចឹងមានន័យថា expected finding របស់យើង អឺមិនមែនជាតួលេខជាក់លាក់អីទេគ្រាន់តែចង់ដឹងអំពីប័ណ្ណពិសោធន៍របស់ភ្ញៀវទេសចរដែលមកសងយើងហ្នឹងយល់ឃើញថាស្ថានភាពយ៉ាងម៉េចណាផ្ទុយទៅវិញអឺយើងអាចចង់ដឹងអំពីចំនួនជាក់លាក់ថាតើក្នុង6ខែដើមឆ្នាំមានជនជាតិបារាំងប្រមាណភាគរយជនជាតិអាមេរិកកាំងប្រមាណភាគរយចិនប្រមាណភាគរយណាកូរ៉េប្រមាណភាគរយជប៉ុនប្រមាណភាគរយអញ្ចឹងទៅ ហើយគេតត់លេខនៅអង្គអវត្តប្រមាណភាគរយក្រុងព្រះសីអនុប្រមាណភាគរយភ្នំពេញប្រមាណភាគរយណាហើយគេចំណាយជាមធ្យមប្រមាណក្នុងមួយថ្ងៃអីចឹងទៅអញ្ចឹងអាហ្នឹងយើងចង់ដឹងជាតួលេខជាក់លាក់ណាអាហ្នឹងឲ្យគេហៅថា expected finding របស់យើងហ្នឹងមានន័យថាតម្រង់ដល់យើងចង់ដឹងហ្នឹង វាមានលក្ខណៈបែបណាវាមានលក្ខណៈជាបတ်អធาทិបាយជាបတ်ពិសោធផ្សេងផ្សេងវាមានលក្ខណៈជាការបង្ហាញជាតារាងចិនជាតួលេខចិនជាភិរយឬមួយក៏វាបង្ហាញអំពីតំណែងរវាងញ្ញត្តិ2ឬច្រើនឧទាហរណ៍ថាការចំណាយរបស់ភញបទេសចរវាពាក់ព័ន្ធទៅនឹងអាយុរបស់ពួកគាត់ដែរឬក៏អាចណេះអញ្ចឹងអាហ្នឹងឯង ពីយើងចង់ដឹងពីដំណាក់តំណងអញ្ញត្តិ2ឬច្រើនពេកខ្លះអញ្ចឹងយើងត្រូវតែច្បាស់អំពីចំណុចដែលយើងចង់ដឹងណេះអំពីអឺរបបកំហើញដែលយើងចង់បានវាមានទ្រង់ទ្រៃបែបណាណេះអញ្ចឹងកាលណាយើងច្បាស់អំពីរបបកំហើញដែលយើងចង់បានមានទ្រង់ទ្រៃបែបណាណេះយើងអាចដឹងបានអំពីលក្ខណៈទិន្នន័យលំអិតដែលយើងត្រូវការណេះលក្ខណៈទិន្នន័យលំអិតដែលយើងត្រូវការ អញ្ចឹងនៅពេលដែលយើងដឹងពីលក្ខណៈលំអិតនៃតនន័យដែលយើងត្រូវការនឹងយើងអាចរៀបចំជា questionnaire បានណាយើងអាចរៀបចំជា questionnaire បានអញ្ចឹងពេលដែលយើងធ្វើ research design គឺយើងត្រូវផ្អែកទៅលើ questionnaire ផ្អែកទៅលើលក្ខណៈលំអិតនៃតនន័យផ្អែកទៅលើ expected finding ដែលយើងចង់ដឹងនឹងហើយណាឥឡូវយើងចាប់ផ្ដើមពិនិត្យទៅលើផ្នែក ១ទៀតថាតា research design នេះវាមានប៉ុន្មានប្រភេទហើយប្រភេទនេះមួយនេះមួយហ្នឹងវាមានលក្ខណៈបែបណាណាហើយករណីណាដែលគេប្រើប្រភេទទី1ករណីណាដែលគេប្រើប្រភេទទី2ណាករណីណាប្រភេទទី3ទី4ទី5ចឹងទៅពីព្រោះ research design វាមានច្រើនរបៀបណាវាមានច្រើនប្រភេទ Okay យើងផ្នែកទី2នេះយើងនិយាយអំពីប្រភេទរបស់ research design ដែលយើងថា research design classification មានន័យថាការធ្វើចំណាត់ថ្នាក់ការធ្វើបំណែងចែកនៃ research design បំណែងចែកជាប្រភេទហ្នឹងឯងណាការធ្វើបំណែងចែកនៃ research design ការងារយើងនិយាយអំពី research design វាមានច្រើនណាស់មានន័យថាមានច្រើនប្រភេទណា ក៏ប៉ុន្តែនៅក្នុងការអនុវត្តនៅក្នុងការអនុវត្តគឺយើងចាប់ផ្ដើមគិតពីប្រភេទសម្ាញ់ទៅសិនគឺប្រភេទ qualitative ឬក៏ប្រភេទ quantitative ណាយើងចាប់ផ្ដើមគិតពីចំណុចហ្នឹងទៅដំបូងណាដំបូងយើងគិតជាបឋមគឺប្រភេទពីរនេះសិនថាតើអវ័យដែលយើងចង់បានអវ័យដែលយើងចង់ធ្វើនេះយើងចង់ អ្វីដែលយើងចង់បាននេះតម្រូវឲ្យយើងធ្វើតាមបែបគុណវិស័យ qualitative study ឬក៏តម្រូវឲ្យយើងធ្វើតាមបែបបរិមាណវិស័យ quantitative study នេះជាចំណុចដំបូងដែលយើងត្រូវគិតណាមានន័យថាផ្អែកទៅលើ data characteristic ផ្អែកទៅលើ expected finding របស់យើងតើ យើងគួរធ្វើតាមបែបបរិមាណវិស័យឬក៏គួរធ្វើតាមបែបគុណវិស័យណា qualitative នេះគុណវិស័យដល់ពេល quantitative នេះគឺបរិមាណវិស័យអញ្ចឹងយើងត្រូវស្រមៃហើយរបៀបស្រមៃគឺយើងមើលអញ្ញត្តិដែលយើងត្រូវការអញ្ចឹងហើយបានគេថាត្រូវមើល data characteristic ពីព្រោះអញ្ញត្តិនេះគឺសំដៅទៅលើ data characteristic របស់យើងនឹងហើយណាសំដៅទៅលើ mbn នឹងយើងនិយាយអំពី data characteristic ហ្នឹងអាចចំណុចលំអិតដែលយើងចង់បានហ្នឹងអាហ្នឹងគឺជាអញ្ញត្តិហ្នឹងហើយណាគឺជាអញ្ញត្តិហ្នឹងហើយអញ្ចឹងចំណុចលំអិតដែលយើងចង់បានហ្នឹងសំដៅទៅលើអញ្ញត្តិហ្នឹងហើយ data characteristic ហ្នឹងបើសិនណាជាអញ្ញត្តិហ្នឹងវាអត់ស្អ្វីច្បាស់លាស់ណាអញ្ញត្តិអត់ស្អ្វីច្បាស់លាស់ឧទាហរណ៍ដូចយើង ចង right pu -ja ់ដឹងអំពីទស្សនៈរបស់ភ្នៀវទេសចរបានយល់យ៉ាងម៉េចចំពោះការធ្វើទស្សនៈវិជ្ជនៅប្រទេសកម្ពុជាអញ្ចឹងពេលហ្នឹងអាញ៉ាត់យើងហាក់ដូចជាអត់អត់ច្បាស់ល្អទេពីព្រោះយើងចង់ដឹងអំពីទស្សនៈរបស់ភ្នៀវទេសចរអញ្ចឹងហើយពេលដែលយើងចង់ដឹងទស្សនៈរបស់ភ្នៀវទេសចរហើយយើងសួរសំណួរបើ ក្នុងកម្រងសំណួររបស់យើងដាក់សំណួរបើមានន័យថាវិញអាចដូចជាចំហឲ្យភ្នៀវទេសចររៀបរាប់អំពីប័ណ្ណសាររបស់គាត់ហើយគាត់ជួបប្រទេសនៅក្នុងការធ្វើទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជាអញ្ចឹងយើងបើចំហឲ្យគាត់រៀបរាប់មានន័យថាអញ្ញាតវាអត់ច្បាស់ទេណាគាត់អាចរៀបរាប់ពីអ្វីក៏បានណាក្នុងករណីអញ្ចឹងគឺមានន័យថាយើងធ្វើតាមបែប qualitative study ធ្វើតាមបែប research តាមបែបបរិមាណនិយាយរួមថានៅពេលដែលសំណួរក្នុងកម្រងសំណួររបស់យើងជាសំណួរបើកភេទច្រើនយើងត្រូវតែធ្វើតាម qualitative study ព្រោះសំណួរបើកជាទូទៅមិនសូវជាកំណត់អញ្ញត្តិច្បាស់ល្អទេគឺបើកឲ្យចម្លើយអឺតតាតអ្នកឆ្លើយណាអាយល់ឃើញរបស់អ្នកឆ្លើយផ្ទុយទៅវិញបើសិនណាជាអញ្ញត្តិរបស់យើងច្បាស់ល្អ ត្បាស់ល្អយ៉ាងម៉េចឧទាហរណ៍ថាក្នុងកម្រងសំណួរយើងយើងអាចបើកឲ្យភ្នៀវទិសចរគាត់ឆ្លើយបញ្ចេញទស្សនៈផ្សេងចិត្តទេយើងទុកចម្លើយឲ្យគាត់ជ្រើសរើសយកតែម្ដងណាឧទាហរណ៍យើងសួរគាត់ចົນចិត្តអីយើងដាក់ចម្លើយឲ្យគាត់ជ្រើសរើសយកតែម្ដងសួរគាត់ចំណាយប្រមាណយើងដាក់ចម្លើយទុកឲ្យគាត់ជ្រើសរើសយកតែម្ដងឧទាហរណ៍ថាក្រោម50ដុល្លារក្នុងមួយថ្ងៃទុកចម្លើយឲ្យជ្រើសមួយ លើ50ដុល្លារក្នុងមួយថ្ងៃຕົកចម្លាយឲ្យជ្រើសរើសមួយអញ្ចឹងគាត់ក៏អត់អាចបញ្ចេញយោបល់អីទេគាត់ថាតិចយកទេណារង់តែតិចតិចយកទេមានន័យថាយើងຕົកចម្លាយឲ្យគាត់ជ្រើសរើសយកតែម្ដងមានន័យថាអាហ្នឹងវាច្បាស់លាស់ហើយគាត់អត់អាចឆ្លើយឲ្យអ្វីប៉េះផ្ដាសខុសពីអ្វីដែលយើងຕົកឲ្យនឹងទេគាត់ត្រូវជ្រើសរើសក្នុងចំណោមអ្វីដែលយើងຕົកឲ្យអាហ្នឹងគេហៅអនុញ្ញាតរបស់យើងឃ្លីឲ្យណាច្បាស់លាស់ហើយ មានន័យថាយើងរៀបចំជាចម្លើយឲ្យគាត់ស្រាប់គ្រាន់តែគាត់ជ្រើសរើសយកតែប៉ុណ្ណោះអញ្ចឹងមានន័យថាយើងបានកំណត់អនុញ្ញាតនឹងវាច្បាស់លាស់ក្នុងករណីអញ្ចឹងភ្នាក់ងារយើងធ្វើតាមបែបបរិមាណណាយើងធ្វើតាមបែប quantitative study ណាយើងធ្វើតាមបែបបរិមាណអញ្ចឹងជាបាត់ធម្មយើងស្រេចសិនថាតើអ្វីដែលយើងចង់ដឹង ហាក់បីថាយើងមាននៅក្នុង questionnaire របស់យើងសំណួរទាំង lain ដែលយើងមាននៅក្នុង questionnaire របស់យើងហ្នឹងដល់ម្រូវឲ្យយើងធ្វើតានបែប qualitative ឬក៏តម្រូវឲ្យយើងធ្វើតានបែប quantitative បើកម្រងសំណួររបស់យើងណេះប្រើសំណួរបើខ្ញុំនិយាយឲ្យងាយយល់ហ្មងណេះអឺ ជាទ in so ូទៅយើងធ្វើតាមបែប qualitative ខ្ញុំប្រើពាក្យជាទូទៅມັນប្រកាសថាទាំងអស់ហើយវាមានករណីពិសេសតិចតួចតែកាលណាយើងលម្អិតតទៅដល់ចំណុចទាំងទៀតយើងវាវិញឆ្ងាយពេកគីឡូយើងបាក់យល់អញ្ចឹងខ្ញុំខ្ញុំនិយាយឲ្យខ្លីថាបើក្នុង questionnaire របស់យើងប្រើសំណួរបើ ជាទូទៅចម្លើយគឺវាអត់ច្បាស់ទេអញ្ញត្តិវាអត់ច្បាស់ទេពីព្រោះយើងបើកឲ្យគេឆ្លើយតាមតែគេចង់ឆ្លើយអញ្ចឹងយើងធ្វើតាមបែប qualitative ផ្ទុយទៅវិញបើនៅក្នុងកម្រងសំណួររបស់យើងជាសំណួរបတ်សំណួរបတ်មានន័យថាសំណួរដែលយើងទុកចម្លើយឲ្យគេជ្រើសរើសយកស្រាប់ស្រាប់អញ្ចឹង មានន័យថាញត្តិរបស់យើងច្បាស់យើងធ្វើគួរធ្វើតាមបែបបរិមានវិស័យណេះឥឡូវយើងមើលបន្តទៀតគុណវិស័យលេខ1បរិមានវិស័យលេខ2ឥឡូវយើងយកលេខ1នេះយកมาមើលកាលណាយើងធ្វើតាមបែបគុណវិស័យ qualitative តាមរបៀបប្រមូលតនន័យយើងអាចប្រើរបៀបណាស់ខ្លះ ពីព្រោះវាពាក់ព័ន្ធទៅនឹងរបៀបប្រមូលទិន្នន័យហ යි ព្រោះ peer research design មានន័យថារៀបរាប់អំពីរបៀបរចនាសម្ព័ន្ធរបៀបនៅក្នុងការចោះទៅយកទិន្នន័យចឹងនៅទីនេះយើងនិយាយអំពីរបៀបនៅក្នុងការប្រមូលទិន្នន័យបើយើងកំណត់ធ្វើតាមបែប qualitative qualitative ត <imitation> របៀបយកទិន្នន័យ ដែលយើងអាចប្រើបានមានប៉ុន្មានជាទូទៅរបៀបយកតិន្ន័យដែលយើងអាចប្រើបានរបៀបប្រមល់តិន្ន័យដែលយើងអាចប្រើបានវាមាន3ធំធំសម្រាប់ qualitative មានន័យថាសម្រាប់ការប្រមល់តិន្ន័យដោយប្រើសំណួរបើកជាទូទៅទី1គេហៅ experience survey មានន័យថាការសួរអំពីបတ်ពិសោធន៍យើងនិយាយអំពីការសួរចឹងតែម្ដងណាណាឧទាហរណ៍យើងសួរភ្ញៀវទេសចរថាយល់យ៉ាងណាដែរចំពោះការមកធ្វើទស្សនាកិច្ចនៅក្នុងប្រទេសកម្ពុជានេះយល់ឃើញថាអឺតាអឺខាតសៀមរៀបមានលក្ខណៈបែបណាទីក្រុងភ្នំពេញមានលក្ខណៈបែបណាណាអញ្ចឹងយើងសួរអំពីអវ័យដែលគាត់បានជួបប្រទះអវ័យដែលគាត់អឺមានបတ်ពិសោធន៍ អញ្ចឹងនិយាយងាយស្ដាប់ការសួរដោយប្រើសំណួរបើណាហ្នឹងវិធីទី1វិធីទី2គឺការមើលឯកសារដេសរីវ្យូណា secondary data review មានន័យថា secondary data គឺសម្ដៅទៅលើឯកសារហើយគេហៅម្យ៉ាងទៀតដេសរីវ្យូមានន័យថាការមើលឯកសារយើងចង់ដឹងអំពីអ្វីមួយយើងអាចទៅរកឯកសារដែលពាក់ព័ន្ធយកមកមើលណា អើរកឯកសារដែលពាក់ព័ន្ធចង់មើលនេះគឺជាវិធីទី2វិធីទី3យើងអាចធ្វើជាការពិភាក្សាជាក្រុមដែលហៅថា focus group discussion FGD ណាដល់ស្អកកាន់មានន័យថាយើងចង់ដឹង២អីមួយយើងហៅក្រុមមនុស្សដែលមានបັດពិសោធន៍ផ្នែកខាងហ្នឹងមកជជែកគ្នាតទៅដើម្បីស្រង់យោបទស្សន័យណាដើម្បីស្រង់យោបទស្សន័យឧទាហរណ៍យើងចង់ដឹងអំពីការលម្អ នៅក yeah, no right ្នុងចិត្តរបស់អ្នកការជំងឺ Covid-19 អញ្ចឹងយើងអាចហៅអ្នកដែលធ្លាប់កើត Covid-19 មកក្រុម5អ្នកមកក្រុម5អ្នកដើម្បីរៀបរាប់ជជែកគ្នាអំពីការលំបាកក្នុងចិត្តនៅពេលដែលពួកគាត់មានផ្ទុកគ្នាโรค Covid-19 តើក្នុងអារម្មណ៍របស់គាត់យ៉ាងម៉េចអញ្ចឹង ជ <SPRan> ាហៅអ្នកដែលមានប័ណ្ណពិសោធន៍ដូចៗគ្នាមកយកមកចិញ្ចៀនគ្នាទៅអញ្ចឹងយើងអាចប្រមោលយកប្រមោលយកនៅអ្វីដែលជាការលំបាកនៅក្នុងអារម្មណ៍របស់គាត់ក្នុងពេលដែលគាត់មានជំងឺ Covid-19 នឹងបានហ្នឹងអញ្ចឹងអាហ្នឹងជាវិធីទី3គេហៅ FGD ហ្នឹងអាហ្នឹងគឺជារបៀបប្រមោលតន្ន័យដែលប្រើប្រាស់បាននៅក្នុងករណីដែលយើងធ្វើតាមបែប Quality ឥឡូវយើងមើលផ្នែកទី2 quantitative study ការសិក្សាតាមបែបបរិមាណណាមានន័យថាយើង design តាមបែបបរិមាណបរិមាណនេះយើងចែកចែងជាពីរបរិមាណមានន័យថាជាលេខណាអ្វីដែលអាចរាប់បានអញ្ចឹងហើយបានជានៅទីនេះគេដាក់ឋាននៅពេលដែលអនុញ្ញាតនឹងវាច្បាស់ វាច្បាស់មានន័យថាយើងនៅក្នុងសម្ឌួយយើងຕົកឲ្យគេជ្រើសរើសអត់ឲ្យគេឆ្លើយតពីតពីទេអញ្ចឹងបើគេជ្រើសរើសយើងប្រកាសអាចរាប់ចំនួនបានណាអញ្ចឹងហើយបានគេថាធ្វើតាមបែបបរមាណមានន័យថាបរមាណវិស័យគឺសំដៅទៅលើចំនួនណាអញ្ចឹងអាចរាប់ចំនួនបានណាក្នុងករណីដែលលក្ខណ្ឌត្រូវធ្វើតាមបែបបរមាណវិស័យយើងត្រូវគិតពីចំណុចចំណុចទី1 តើយើងចង់ដឹងអំពីដំណាក់តំណងនៃអញ្ញត្តិដែលយើងស្រាវជ្រាវដែរឬក៏អត់ណាយើងចង់ដឹងពីដំណាក់តំណងដែរឬក៏អត់ទី2បើសិនណាជាយើងចង់ដឹងពីដំណាក់តំណងវិញណាយើងត្រូវធ្វើតាមបែបណាដូច្នេះវាមានពីចំណ័យដែលយើងជ្រើសរើសបើយើងអត់ចង់ដឹងពីដំណាក់តំណងអញ្ញត្តិទេ យើងអាចធ្វើតាមបែប simple descriptive study ណា simple descriptive study នេះមានន័យថាយើងគ្រាន់តែចង់ដឹងចំនួនក៏ប៉ុន្តែអត់អត់ចង់ដឹងទេថាអញ្ញត្តនេះមួយៗវាមានទំនាក់ទំនងគ្នាឬក៏អត់យើងអត់ចង់ដឹងទេឧទាហរណ៍ថាយើងចង់ដឹងពីចំនួនភ្ញៀវទេសចរដែលមកប្រទេសកម្ពុជាហ្នឹងតើចំនួនចិត្តអីខ្លះណាចំណាយប្រហែលខ្លះ គេចូលចាត់តើលេងនៅកន្លែងណាខ្លះឧទាហរណ៍ថាចម្លើយដែលយើងចង់បាន expected finding ដែលយើងចង់បានឧទាហរណ៍ថាជិនជិតបារាំងប្រហែលភារយអមេរិកចង់ប្រហែលភារយអង់គ្លេសប្រហែលភារយចិនប្រហែលភារយជប៉ុនប្រហែលភារយអញ្ចឹងតើលេងសៀមរៀបប្រហែលភារយតើលេងកម្ពុជាប្រហែលភារយនៅភ្នំពេញប្រហែលភារយអីចឹងទៅអញ្ចឹងឃើញណាយើងគ្រាន់ចង់ដឹងពីចំនួនដែលមានលក្ខណៈជាប៉ារាម៉ែត្រក៏ប៉ុន្តែយើងអាចបានចង់ដឹងអំពីតំណាក់តំណងនៃអញ្ញត្តិនេះមួយៗទេណា ក្នុងករណីទី2បសំណាជាយើងចង់ដឹងវិញណាយើងចង់ដឹងពីតំណៈតម្ណោឧទាហរណ៍ថាយើងចង់ដឹងថាតើវាមានតំណៈតម្ណោគ្នាដែរឬក៏អត់ចម្ពោះជំងឺលឺឈាមជាមួយនឹងការហូបខ្លាញ់ណ៎ឃើញណាអញ្ចឹងអាពេលហ្នឹងយើងចង់ដឹងពីតំណៈតម្ណោរវាងអញ្ញត្តិ២ចង់ដឹងថាតើវាមានតំណៈតម្ណោគ្នាដែរឬក៏អត់មហារវាងមហារិសុទ្ធជាមួយនឹងការជក់បារី តើវាមានដំណាក់តំណងគ្នាដែរឬក៏អត់រវាងអឺចម្ងើផ្លូវកាយផ្សេងផ្សេងជាមួយនឹងការប្រាស្រ័យតាមញៀនណាតើវាមានដំណាក់តំណងគ្នាដែរឬក៏អត់រវាងការចំណាយក្នុងការធ្វើទេសចរជាមួយនឹងអាយុរបស់ទេសចរអញ្ចឹងក្នុងករណីដែលយើងចង់ដឹងអំពីដំណាក់តំណងនៃអញ្ញត្តិ២ឬច្រើនអញ្ចឹងយើងត្រូវធ្វើតាមបែប analytical study ណា analytic study ឥឡូវយើងពិនិត្យបន្តទៀតថាតើ a simple descriptive study នឹងវាយ៉ាងម៉េចមានរបៀបអីខ្លះហើយ analytic study នឹងវាយ៉ាងណិចមានរបៀបអ្វីខ្លះអញ្ចឹងយើងទៅ slide បន្តយើងចំណាំវានេះនេះ PA រំង 2B អញ្ចឹងយើងយករំង PA ហើយនិងអា PB នេះយកទៅនិយាយនៅ slide បន្តណានេះរំង 2A នេះ មានន័យថា simple descriptive study ជាទូទៅយើងប្រើវិធីប្រមូលទិន្នន័យអ្វីខ្លះបើសិនណាជាយើងធ្វើតាមបែប simple descriptive study តើមានវិធីប្រមូលទិន្នន័យអ្វីខ្លះដែលអាចប្រើបានណានៅទីនេះយើងឃើញច្បាស់ថាវាមានវិធីប្រមូលទិន្នន័យ2ទី1គឺការធ្វើ survey ខ្ញុំបញ្ជាក់ការធ្វើ survey នេះគឺសំដៅដល់ការធ្វើ survey ដោយប្រើសំណួរបတ် បោះសឺវេនៃទូទៅថាសួរអញ្ចឹងសួរណ៎បើប៉ុន្តែនៃទី2របស់វាថាការស្ទង់មតិណ៎បើបរិង្គវាមានពាក្យវាដែលខ្លួនតែអង់គ្លេសប្រើសឺវេតែមួយហ្នឹងអញ្ចឹងខ្ញុំបញ្ជាក់កន្លែងនេះបើយើងធ្វើតាមបែប simple descriptive study ជាទូទៅនៅក្នុងសឺវេនេះគេប្រើសំណួរបတ်ខ្ញុំប្រើខ្ញុំប្រើពាក្យថាជាទូទៅណា វាមានករណីខ្លះគេអាចប្រើសំណួរបើ k ដើម្បីយើងមកធ្វើជាហ្នឹងដែរក៏ប៉ុន្តែវាករណីតិចតួចហើយយើងអត់លំអិតនៅទីនេះទេដោយសារខ្លាចច្បល់គ្នាជាទូទៅគឺយើងប្រើ survey ដោយប្រើសំណួរបັດមានន័យថាយើងសួរដោយប្រើសំណួរបັດណាសួរដោយប្រើសំណួរបັດ ដូចជាអីដូចជាយើងសួរតាមរយៈចែកកម្រងសំណួរឲ្យគេឆ្លើយមកតែក្នុងកម្រងសំណួរហ្នឹងយើងដាក់សំណួរបတ်ណាសំណួរបတ်ឲ្យគេគ្រាន់តែជ្រើសរើសមកអត់ឲ្យគេសរសេរចាត់បတ်វិញលាយរៀបរាប់វិញលាយទេជ្រើសរើសតាមអវ័យដែលយើងទុកឲ្យឆ្លើយហ្នឹងណាអាហ្នឹងគឺយើងសឺវេដោយប្រើសំណួរបတ်ទី2គឺយើងអាចមានវិធីអានេះអត់សួរទេគឺយើងសង្កេតណាយើងសង្កេតមានន័យថា វិធីទី2នេះអត់ទៅសួរគេទេតែយើងសង្កេតចំណាំឲ្យបានច្បាស់ភាសាយើងប្រយ័តច្រឡំគ្នារវាងសង្កេតហើយនិងអង្កេតការដើរមេរៀនខ្ញុំប្រើពាក្យ investigation មានន័យថាអង្កេតណាអង្កេតចំណែកឯនៅទីនេះ observation មានន័យថាសង្កេតអាហ្នឹងខុសគ្នាអង្កេតគឺប្រើប្រាស់គ្រប់ជ្រោបាយដើម្បីបានដំណឹងចំណែកពាក្យថាសង្កេត សញ្ញានេះគឺអត់មានសួរអត់មានសួរទេមានន័យថាត្រត់តតាមដានឲ្យសម្គាល់ណាខ្ញុំឧទាហរណ៍ខ្ញុំចង់ដឹកថាអើយនយនប៉ុន្មានណាដោយផ្នែកសាធារណៈតែគេចង់ដឹករៀបចំផែនការធ្វើផ្លូវអីគេចង់ដឹកថាចង់ដឹកថាតាយនយនប្រភេទណាខ្លះដែលឆ្លងកាត់ផ្លូវជាតិលេខ 6A ឧទាហរណ៍ តាចំនួនប្រមាណប្រភេទយ៉ាន់យ៉ាន់អីខ្លះអញ្ចឹងគេដាក់មនុស្សចាំសញ្ញាគេមានកម្រងសម្លូគេឲ្យស្រេចណេកាលណាឡានធំឆ្លងកាត់មួយគេគੁੱះកន្លែងឡានធំកាលណាម៉ូតូឆ្លងកាត់គេគੁੱះកន្លែងម៉ូតូកាលណាឡានទេសចរឆ្លងកាត់គេគੁੱះកន្លែងទេសចរមានន័យថាអ្នកដែលចាំសញ្ញាហ្នឹងគាត់មានកម្រងសម្លូនៅក្នុងដៃគាត់ឲ្យស្រេចអញ្ចឹងគាត់គ្រាន់តានបានមើលទេកាលណាមានអវ័យឆ្លងកាត់គឺគាត់គੁੱះតតាមហ្នឹងណេ ដោយខ្ញ yeah. <prosêm> sí. <prosmzk> ុំប sí. ានដឹកនាំធ្វើកម្រងស្រាវជ្រាវមួយយូរហើយណាគឺយកនិស្សិតយកទៅសង្កេតអំពីយានយន្តដែលឆ្លងកាត់ផ្លូវជាតិចលាស់ពីកំពង់ចាមទៅកម្ចេះណាអង្កលនឹងយើងដាក់ចរនប៉ុះដាក់ចរនប៉ុះឲ្យអង្គុយរត់ឡាននៅតាមផ្លូវហ្នឹងម្ខាងនោះណែអញ្ចឹងអាហ្នឹងគេហៅថាសង្កេតយើងអត់មាន ប្រើប្រាស់វិធីទៅសួរទៅអីទេគឺយើងផ្ដាល់ជាអ្នកសង្កេតកាលដែលខ្ញុំធ្វើការនៅផ្នែកអ្នកសង្កេតការអន្តរជាតិគឺគេឲ្យខ្ញុំធ្វើជាអ្នកសង្កេតអញ្ចឹងខ្ញុំមានកំរងសម្នួរណាខ្ញុំមានកំរងសម្នួរឲ្យខ្ញុំគ្រាន់តែដើរមើលទេណាដើរមើលថាឧទាហរណ៍ថានៃកន្លែងរបស់ឆ្នោតមានអ្នកកាន់អាវុធអត់ នេះយើងគ្រាន់ដើមមើលទៅអត់មានទៅសួរគេទេបើឃើញយើងគោះកន្លែងមានទៅបើអត់ឃើញគោះកន្លែងអត់ទៅណាហឹបឆ្នោតទី1តើមានការបើកឲ្យមើលមុនដែរឬក៏អត់ការដាក់សន្លឹកឆ្នោតទី1បើបាត់បើកឲ្យមើលគោះថាបើកបើអត់អត់ទៅណាយើងគ្រាន់ដើមមើលហើយគោះយកណាតាមអ្វីដែលយើងឃើញចាក់ស្ដែងហ្នឹងគេហៅសង្កេតណាសង្កេតអញ្ចឹងវិធី សម្រាប់ប្រមូលតនន័យនៅក្នុង simple descriptive study នេះគឺជាអឺវិធីដែលប្រាស្រស់សំណួរបတ်បើយើងសួរគេក៏ប្រាស្រស់សំណួរបတ်បើយើងសង្កេតខ្លួនយើងក៏ប្រាស្រស់សំណួរបတ်ណាស់យើងគ្រាន់តែធីកយកធីកយកជ្រើសរើសយកទេហើយជាទូទៅវាច្រើនតែដើម្បីចង់ដឹង ននណាខ្លះណាទ like ៅទៀតថាននណាខ្លះមកធ្វើទស្សនកិច្ចប្រទេសយើងបារាំងប្រហែលអាមេរិកប្រហែលចិនប្រហែលណាអង់គ្លេសប្រហែលជប៉ុនប្រហែលអ្វីខ្លះណាអ្វីខ្លះតើគេចូលចិត្តញ៉ាំណាគេចូលចិត្តញ៉ាំអ្វីខ្លះអ្នកចូលចិត្តញ៉ាំបាយប្រហែលភាគរយញ៉ាំនំប៉័ងប្រហែលភាគរយណាអឺ when តើពេលលានណាខ្លះឧទាហរណ៍ថាតើអ្នកដែលមកក្នុងខែមេសាប្រមាណភារយខែឧសភាប្រមាណភារយគេចូលចិត្តធ្វើដំណើរទិសដៅខែមិថុនាប្រមាណភារយណាខែកកដាប្រមាណភារយគេចូលចិត្តណាមកទស្សនកិច្ចពេលណាខ្លះទីណាខ្លះឧទាហរណ៍ថាគេចូលចិត្តទៅ ពងសาลំប្រហែលភ%តាសៀមរៀប្រហែលភ%មណ្ឌលករីប្រហែលភ%អញ្ចឹងទៅអញ្ចឹងគេចរនតែចង់ដឹងពាក្យពនឹងចំនួនចំនួនទាំងឡាយដែលពាក្យពនឹងណានាខ្លះចំនួនដែលពាក្យពនឹងទៅនឹងអវ័យខ្លះចំនួនដែលពាក្យពនឹងទៅនឹងពេលណាខ្លះចំនួនដែលពាក្យពនឹងទៅនឹងទីណាខ្លះអញ្ចឹងអានឹងគេគេខ្វាន់ចង់ដឹងធម្មតាអញ្ចឹងអត់មានចង់ដឹងពីទំនាក់ទំនងអាញាត់អីទេណាអាហ្នឹងគឺយើងធ្វើតាមបែប simple descriptive study ខ <Ce> ្ញុំប្រើពាក្យ simple នេះដោយសារពាក្យ descriptive study វាទម្លំទលាយពេកឯកសារខ្លះគេប្រើតែ descriptive study ទេក៏ប៉ុន្តែ descriptive study វាទម្លំទលាយណាស់អញ្ចឹងបច្ចេកវិទ្យាកាន់តែច្បាស់ថាអានេះវាប្រើតម្រង simple descriptive study ណាស់ឥឡូវយើងមើលផ្នែក B ដែលថា analytical study ហ្នឹងតើយើងត្រូវគិតយ៉ាងម៉េចធ្វើយ៉ាងម៉េច ជាទូទៅតើ analytical study នេះចែកចែងជា2ប្រភេទទៀតទី1គឺយើងមាន manipulation variable ដែលឬក៏អត់ manipulation variable មានន័យថាធ្វើអន្តរាគមហើយយើងធ្លាប់រៀនដែរណាហើយចូលតាមបែបពិសោធន៍ការធ្វើអន្តរាគមមានន័យយ៉ាងម៉េចខ្ញុំបានឲ្យនិយមន័យហើយច្បាស់លොហើយណាការធ្វើអន្តរាគមមានន័យថាការដាក់អនុញ្ញាតធ្វើអំពើទៅឲ្យធ្វើអំពើលើអនុញ្ញាតរងអំពើហើយបន្តមកទៅទៀតយើងសង្កេតទៅលើ ផលប៉ះពាល់របស់វាអញ្ចឹងតែយើងមានធ្វើអន្តរាគមឬក៏យើងអត់អន្តរាគម no manipulation no intervention ណាកាលតែរៀនដំបូងខ្ញុំប្រើពាក intervention ណាមានន័យថាអន្តរាគមពាក្យវាចាំតែម្ដងតែដល់មកទីនេះយើងឃើញពាក្យថ្មីមួយទៀតក៏ប៉ុន្តែអត្តន័យគឺក្នុងន័យនេះគឺអត្តន័យដោយគ្នាទេថាតើមានអន្តរាគមឬក៏អត់អន្តរាគមទេណា អន <com selection variables> ្តរកម្មទេ Analytical study នេះវាយើងត្រូវគិតអញ្ចឹងអន្តរកម្មគឺយើងធ្វើតាមបែបពិសោធន៍ Experimental study បើយើងមានអន្តរកម្មមានន័យថាមានការដាក់អញ្ញត្តិអលធ្វើអំពើឲ្យទៅធ្វើអំពើឬអញ្ញត្តិក្នុងអំពើបើយើងមានការធ្វើអន្តរកម្មអញ្ចឹងយើងធ្វើតាមបែបពិសោធន៍ណាក៏ប៉ុន្តែពេលខ្លះយើងចង់ដឹងពីដំណាក់តំណងអញ្ញត្តិ២ឬច្រើនដូចគ្នាចង់ដឹងដូចគ្នា បាទប៉ុន្តែយើងអត់ធ្វើអន្តរកម្មទេយើងចង់ដឹងជាលក្ខណៈធម្មជាតិគឺយើងប្រើ observational study ណាយើងប្រើ observational study ឥឡូវយើងមើលតទៀត experimental study ហ្នឹងវាមានលក្ខណៈបែបណា limit ហើយនឹង observational study ហ្នឹងមានលក្ខណៈបែបណា limit ណាមានលក្ខណៈបែបណា limit ឥឡូវយើងចំណាំវាណា B1 ហើយនិង B2 ឥឡូវ B1 experimental study តាធ្វើពិសោធន៍មានន័យថាការស្រាវជ្រាវតាមបែបពិសោធន៍ការស្រាវជ្រាវតាមបែបពិសោធន៍វាអាចជាការពិសោធន៍នៅក្នុងមន្ទីរពិសោធន៍ណាការពិសោធន៍នៅក្នុងមន្ទីរពិសោធន៍ឧទាហរណ៍ថា គេអាចពិសោធន៍វ៉ាក់សាំងខូវីដ -19 ជាមួយនឹងដោយប្រប្រាស់សត្វកណ្ដុលនៅក្នុងមន្ទីរពិសោធន៍ដូចចឹងណានៅពេលដែលគេពិសោធន៍នៅមន្ទីរពិសោធន៍បានចោគជ័យគេអាចពិសោធន៍នៅ clinic ណាគេហៅ clinical trial មានន័យថាពិសោធន៍នៅកម្រិត clinic មានន័យថាយកអ្នកជំងឺឬក៏អ្នកដែលពាក់ព័ន្ធមួយចំនួនណាដើម្បីពិសោធន៍ អ្នកហើយទៅថាថ្នាំព្យាបាល Covid 19អញ្ចឹងគេបកកើតណាគេបកកើតថ្នាំអឺពពោះ antiviral សម្រាប់ទប់ការវិវត្តរបស់មេរោគ Covid 19គេអាចពិសោធន៍នៅក្នុងជាលក្ខណៈ clinic សិនណាបន្ទាប់ពីពិសោធន៍មន្តីពិសោធន៍បាទយោគជ័យគេអាចពិសោធន៍តាមលក្ខណៈ clinic អញ្ចឹងទៅមានន័យថាយកអ្នកជំងឺ អឺដាច់តើ4 5ឆ្នាំ4 10ឆ្នាំ20ឆ្នាំអីចឹងតើយកតាពិសោតណាបើវាជោគជ័យហើយគេអាចធ្វើជាលក្ខណៈពិសោត community ត្រង់ទ្រៃធំណាត្រង់ទ្រៃធំមានន័យថាឲ្យប្រជាជនប្រើប្រាស់ជាទូទៅក្នុងកម្រិតណាមួយណា10000នា20000នាអីចឹងតើណាអាហ្នឹងដើម្បីចង់ដឹងត្រង់ទ្រៃធំ អញ្ចឹងការពិសោធន៍វាមានកម្រិតរបស់វាដែរគេហៅកម្រិតនៅក្នុងមន្ទីរពិសោធន៍កម្រិត clinical trial ណានៅតាមន្ទីរពេទ្យឬក៏នៅតា clinic ផ្សេងៗហើយនឹងកម្រិតពិសោធន៍លើសាធារណជនទូទៅណាអញ្ចឹងឆ្នាំកន្លងវស្សាកន្លងមុននឹងយើងមុននឹងយកមកចោលយើងនេះគេឆ្លងកាត់ការពិសោធន៍ច្រើនសារហើយណាយើងមើលគ្រាន់តែ community <coughs> នេះវាចូលដល់ ជំនាន់កាលគេដាក់ដល់ទៅមាន3フェសអីនោះ3ដំណាក់កាលនោះណា community ត្រង់ត្រីតូចត្រង់ត្រីមជ្ឈមត្រង់ត្រីធំអញ្ចឹងវាអាស្រ័យទៅតាមការ design របស់គេដូច្នេះអានឹងឯងដែលអឺដែលពាក់ព័ន្ធទៅនឹងការធ្វើពិសាទណាវាមានរបៀបវាអញ្ចឹងរបៀបវាអញ្ចឹងណាឥឡូវយើងពិនិតទៅលើផ្នែកទី2 យើងចង់ដឹងពីដំណាក់តំណរអញ្ញត្តិពីរីច្រើនដែរក៏ប៉ុន្តែយើងអត់មានធ្វើអន្តរកម្មទេយើងអត់ឥតអត់មានដាក់អញ្ញត្តិធ្វើអំពើទៅធ្វើអំពើទេតែយើងសិក្សាជាលក្ខណៈធម្មជាតិយើងសិក្សាអំពីអ្វីដែលវាកើតឡើងនឹងធ្វើត្បិតតែយើងចង់ដឹងអញ្ញត្តិពីរីច្រើនតើតោងគ្នាឬក៏អត់ហ្នឹងយើងប្រើ observational study ហើយ observational study នេះគឺវាមាន2ប្រភេទ ប <casi> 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 ្រភេទទី1គេហៅ case control study ណា case control study ហើយប្រភេទទី2គេហៅ cohort study ណាអញ្ចឹងនៅក្នុងករណីដូចយើងចង់ដឹងជាលក្ខណៈ observational study យើងអាចធ្វើតាមបែប case control study ឬក៏ cohort study ហើយខ្ញុំអត់បន្ទយល់កន្លែងនេះលំអត់ទេដោយសារមានមេរៀនរបស់យើងមួយគឺ epidemiology យើងនឹងនិយាយលំអត់ អំពីស្អីទៅជា control study គេធ្វើវាក្នុងករណីណាហើយគេបកស្រាយ៉ាងម៉េចរបៀបបកស្រាយ៉ាងម៉េចស្អីទៅជា cohort study វាមានប្រមាណប្រភេទករណីណាគេធ្វើ cohort study ហើយលទ្ធផលរបស់វាត្រូវបានបកស្រាយ៉ាងម៉េចអីយ៉ាងម៉េចខ្ញុំនឹងលម្អិតនៅក្នុងមេរៀនបន្ទាប់ដែលអឺស្ដីអំពី epidemiology ណា អញ្ចឹងអានេះយើងនឹងសិក្សាវាលំអិតនៅក្នុងអេពីឌីមយូឡូជីទាំងអស់ហ្នឹងខ្ញុំនៅទីនេះយើងគ្រាន់តែដឹងគ្រាន់តែចង់ដឹងអំពីប្រភេទនៃឌីហ្សាញឯថាតើគេអាចនិយាយរបៀបអីបានខ្លះអញ្ចឹងសរុបសេចក្តីមកវិញមកយើងអឺវាមានរបៀបច្រើនណ៎យើងមើលខ្ញុំដាក់លេខរៀងឲ្យវាមកតអគ្នារហូតណ៎មើលវាមកតអគ្នារហូតយើងមើលនេះឃើញណាដំបូងវាចាញ់ពីអានេះ ជញ1រូម <laughs> <worduma è>. <laughs> <pHitus Score> <laughs> ៉ាំង2រូម៉ាំងហើយបន្ទាប់មកយក1រូម៉ាំងយកមកបំបែកចាញ់ពីរបៀបធ្វើតាមបែប1រូម៉ាំងអានេះចាញ់ពីរបៀបធ្វើតាមបែប2រូម៉ាំងណាអាពីរូម៉ាំងនេះវាមានចែកចាញ់ជា 2A 2B ទៀតណាបន្ទាប់មកយើងយក 2A 2B យកមកបំបែកទៀតអា 2A នេះវាមានរបៀបរបស់វាចាញ់តាមរបៀប 2A ចឹងទៅអា 2B នេះវាចាញ់មានរបៀបវាជា2ទៀតគឺ B1 ហើយនិង B2 ទៀតអញ្ចឹងយើងយកអា B1 ហ្នឹងវាមកទៀតអា B1 ហ្នឹងវាមានលក្ខណៈបែបណាគឺវាមានលក្ខណៈណាជាលក្ខណៈការពិសោធន៍តាម clinic តាម community តាមអីចឹងទៅហើយអា B2 នេះវាមានលក្ខណៈបែបណាវាមានពីនេះលក្ខណៈពិសេសវាធ្វើតាមបែប case control ធ្វើតាមបែប cohort អញ្ចឹងទៀតអញ្ចឹងនេះគឺជាការបំផែកចំណាត់ឋានលំដិតនៅក្នុង research design រីឯក្រុមសាសនានៃរបៀបធ្វើមួយមួយវានឹងពាក់ព័ន្ធទៅនឹងការសិក្សាមេរៀនក្រៅក្រៅអញ្ចឹងនៅទីនេះយើងអត់លំអិតទេទៅលើចំណុចអស់ទាំងនេះណាវាគ្រាន់តែដឹងសិនថាវាមានប្រភេទអ្វីខ្លះអញ្ចឹងខ្ញុំបានចាត់ការធ្វើអឺប័ណ្ណបង្ហាញប៉ុណ្ណឹងឲ្យអឺពួកយើង